សូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយពាក់ព័ន្ធនឹងព្រះនាងតូចិនណាមានចំណងជើងថាផ្ទុះសរសើរត្រឹម30វិនាទីសោះព្រះនាងតូចិនណានិយាយពាក្យជូនពរដល់អ្នកគ្រប់គ្រងបាន5ភាសាបាទទោះបីជាមានវ័យទៅតែ8ព្រះវស្សាក៏ពិតមែនប៉ុន្តែព្រះនាងតូចនរមចេណាមានរូបសម្រស់ស្រស់ស្អាតនិងគួរឲ្យស្រឡាញ់ជាខ្លាំងផងដែរប៉ុន្តែអ្វីដែលអស្ចារ្យនោះគឺត្រង់អាចនិយាយបានជាច្រើនភាសាឯណោះហើយដែលនេះជាចំណុចដែលព្រះនាងទទួលបាននូវការកោតសរសើរមិនដាច់ពីមាត់ពីសំណាក់មហាជនគ្រប់មជ្ឈដ្ឋានផងដែរជាក់ស្ដែងកាលពីម្សិលមិញនេះគេបានប្រទះឃើញនៅវីដេអូមួយរបស់ព្រះនាងតូចនៅក្នុងកម្មវិធីមួយដែលតម្រូវឲ្យព្រះនាងផ្ញើពាក្យជូនពរក្នុងថ្ងៃឈប់សម្រាករបស់អ្នកទៅអ្នកគ្រប់គ្រងជា4ភាសាក្នុងរយៈពេល30វិនាទីដោយក្នុងនោះទ្រង់បាននិយាយនៅសារជូនពរដ៏មានន័យយ៉ាងរហ័សបានរហូតដល់5ភាសាឯណោះគឺខ្មែរអង់គ្លេសថៃបារាំងនិងភាសាចិនយ៉ាងណាមិញនៅក្នុងវីដេអូបង្ហាញទេពកោសល្យយ៉ាងល្អឥតខ្ចោះរបស់ព្រះនាងតូចិនណាគេក៏បានឃើញអ្នកគ្រប់គ្រងជាច្រើនបានចេញនៅមតិស្ងើចសរសើរសន្ធឹកសន្ធាប់ថាគួរឲ្យស្រឡាញ់ណាស់ព្រះនាងតូចពិតជាពូកែមែនបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងព្រះនាងតូចិនណាដែលមានមហាជនជាច្រើនបានលើកសរសើរពីព្រះនាងបាទដោយសារតែព្រះនាងមានទេពកោសល្យដ៏ប៉ិនប្រសប់បាទទាំងការសម្ដែងទាំងរូបសម្រស់ហើយនិងការនិយាយការចេះភាសាផងដែរបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសូមអរគុណនិងសូមគោរពលា